យើងមើលប្រធានលំហាត់ទាំងអស់គ្នាសិនគឺមានថង់2ថង់ទី1គឺថង់ M និងថង់ទី2ថង់ N ក្នុងថង់ M មានឃ្លីពណ៌ស2គ្រាប់និងឃ្លីពណ៌ក្រហម4គ្រាប់ហើយចំណែកក្នុងថង់ N មានឃ្លីពណ៌ស3គ្រាប់និងឃ្លីពណ៌ក្រហម5គ្រាប់ព្រឹត្តិការគឺគេចាប់យកឃ្លី1គ្រាប់ចេញពីថង់ M និងចាប់យកឃ្លី1គ្រាប់ចេញពីថង់ N សំណួររកប្របាប់នៃព្រឹត្តិការណ៍ A គេចាប់បានឃ្លីពណ៌សទាំង2 B គេចាប់បានឃ្លីទាំង2មានពណ៌ដូចគ្នានិង C គេចាប់បានឃ្លីទាំង2មានពណ៌មិនដូចគ្នាបាទទី2មិនដូចគ្នាមិនដូចគ្នាគឺពណ៌ខុសគ្នានឹងឯងហើយចំពោះដែរបងប្អូនដែលចង់រៀនអនឡាញយើងអាចរៀនថ្នាក់ទី12គឺម៉ោង 8:09 យប់ពីច័ន្ទដល់សុក្រហើយចំណាយថ្នាក់ខ្សែកោងអង្គមខ្សែអាទិត្យយើងរៀនម៉ោង3ដល់ម៉ោង5យើងអាចតាក់ទងតាម Telegram គ្រូផ្ទាល់គឺ010 959 949យើងទៅមើលចម្លើយទាំងអស់គ្នាណាមុននឹងយើងរកប្របាររបស់វាយើងរកចំនួនករណីអាចសិនយើងស្រង់សមត្ថកម្មក្នុងហ្នឹងថងមាន2បាទមានថង M ថង M ហ្នឹងឃ្លីសមាន2គ្រាប់ឃ្លីកហមមាន4គ្រាប់ថង N ឃ្លីសមាន3គ្រាប់ហើយនឹងឃ្លីកហមមាន5គ្រាប់ហើយគេបញ្ជាក់ថាយ៉ាងម៉េចចាប់យកឃ្លីមួយចេញពីថង M ហើយចាប់យកឃ្លីមួយចេញពីថង N ដើម្បីរកចំនួនករណីរបស់វាគឺយើងត្រូវយកអាករណីដែលយើងចាប់លើកទី1ទៅគន់នឹងករណីដែលយើងចាប់លើកទី2ព្រោះនេះចាប់ពីរលើកណាអញ្ចឹងយើងយកលើកទី1ទៅគន់លើកទី2លើកទី1ចាប់មួយលើកទី2ចាប់មួយដែរយ៉ាងនេះសរុបបានសរុប6នោះយើងទាញបាន NS លើកទី1លើកទី1ចាប់ពី M ចាប់ពី Mនៅក្នុងថងហ្នឹងសរុបយើងគិតសរុបចំនួនករណីអាចសរុប2និង4 6អញ្ចឹង6ចាប់យក1ទៅកុនជាមួយហ្នឹងប្រមាណ8ចាប់យក1ងាយទេអានអេសស្មើ6កុននឹង8 48រួចអញ្ចឹងរួចចំនួនករណីអាចហើយចូលដល់ប្របាបរបបអីខ្លះរកអានេះដាក់រក PA ហ្នឹងទៅគេចាប់បានឃ្លីទាំង2មានពណ៌សឃ្លីពណ៌សទាំង2ដល់បីចាប់បានឃ្លីពណ៌សទាំង2ទោះតែអាថងទី1ក៏ចាប់បានឃ្លីសហើយថងទី2ក៏ចាប់បានឃ្លីសដែរមានN A ស្មើទី1ឃ្លីសសអញ្ចឹង C 2យក1ទៅកូនហ្នឹងណា3យក1 N A ស្មើ2កូន3បាន6ដូចនេះបី A ស្មើនឹង NA
ចែកនឹងអត់អេសប្រហែល648ប្រហែលនេះបើសិនជាយើងយល់ព្រឹត្តិការណ៍វាងាយសម្រួលនៅ6អាតម្រងចាប់បែបហ្នឹងគូធ្លាប់បានធ្វើវីដេអូម្ដងអាលើមុនហ្នឹងចាប់ពី A ដាក់ចូល B ចាប់ B ដាក់ចូល A ហ្នឹងមានហើយណានេះគេចាប់ម្ដងមួយចាប់ពីថងទី1មួយចាប់ពីថងទី2មួយទៀតរកបេបេរកបេបេគឺផ្លេទាំងពីរមានពណ៌ដូចគ្នាទីទាំងពីរមានពណ៌ដូចគ្នាតើមានប្រមាណពណ៌ដូចគ្នាវាតតែសសទាំងពីរក្ហមក្ហមទាំងពីរអញ្ចឹងតតែចាប់សចេញពី M ហើយចាប់សចេញពី N មកករណីហើយនៅករណីមួយទៀតគឺចាប់ក្ហមចេញពី M ហើយនឹងចាប់ក្ហមចេញពី N អញ្ចឹងមានពីរករណីយកពីរករណីបូកបញ្ចូលគ្នាគូសិយណាបាទមានពីរករណីពីរករណីគឺទី1សចេញពី M ហើយនឹងសចេញពី N ណាបាទហើយនឹងករណីទី2គឺក្រហមចេញពី M ហើយក្រហមចេញពី N មួយទៀតនេះបានពណ៌ដូចគ្នានោះយើងបាន NB ចំនួនករណីស្របរបស់វាបាទសអញ្ចឹងវាទៅជា2 + 1ទៅកុនជាមួយនឹងសនឹង3 + 1ទៅបូកនឹងក្ហម4 + 1ទៅកុននឹងក្ហម5 + 1ក្ហមនេះ5 4 + 1 5 + 1N B ស្មើនេះ2គុណនឹង3បូកនឹង4គុណនឹង5ស្មើម៉ាននេះ6បូកនឹង20ចេញ26អានេះគូអត់លុបទេតុបមើលលុបបាត់ចឹងពិបាកមើលចឹងបបាក់រមមើលខាងលើចឹងដាក់ទៅណាទៅមើលទៅហ្នឹងស្រាយត្រង់ហ្នឹងហ្នឹងទៅដូចនេះទីនេះ P B N B ចែក N S ស្មើ26 + 48សម្រួលនឹង2ចែក2បាន13ចែក2បាន24សំណួរទី3រកប្របាកនៃព្រឹត្តិការណ៍ C ដាក់ប្រក PC មកទៅនៃព្រឹត្តិការណ៍របស់វាឃ្លីទាំងពីរមិនដូចគ្នាអ
ມັນដូចគ្នាបានន័យថាវាខុសគ្នាមែនទេអញ្ចឹងមានប្រមាណករណីនេះក៏មាន2ដែរសសចាញ់ពី m កំហំចាញ់ពី n ហើយកំហំចាញ់ពីm សចាញ់ពី n អញ្ចឹងមាន2ករណីដែរទី1គឺសបាទសចាញ់ពី m កំហំចាញ់ពី n មួយទៀតគឺកំហំចាញ់ពី m ហើយនឹងសចាញ់ពី n បាទមានពីរករណីហ្នឹងហើយនោះទីងបានn សេស្មើស m 2 1តើគាត់នឹងកំហំ n កំហំ n 5ចាប់យកទៅមួយមួយទេបូកនឹងកំហំ m 4តើគាត់នឹងសអ n សអ n 3 2យកមួយបាន2 5យកមួយបាន54យក1បាន4 3យក1បាន3អញ្ចឹង n c ស្មើ10បូក12ឃើញ22ដូចនេះប្របាកនៃព្រឹត្តិការណ៍ c គឺ n c លើ n s ស្មើនឹង22លើ48អ្ហា48អញ្ចឹងបាន11លើ24